រឿងនិទានស្ដីអំពីអវតារទី6របស់ព្រះវិស្ណុបរសុរាមមានសេចក្តីតំណាលថានៅក្នុងគ្រាមួយនោះមានមហាឫសីមួយអង្គព្រះនាមយមតិគ្នីមានបុត្រម្នាក់ឈ្មោះថារាមជាអវតារទី6របស់ព្រះវិស្ណុនៅថ្ងៃមួយនោះនាងរេណុកាដែលជាមាតារបស់រាមបានប្រព្រឹត្តអំពើខុសឆ្គងមួយដ៏ធំចំពោះមហាឫសីយមតិគ្នីដែលជាស្វាមីបណ្ដាលឲ្យមហាឫសីនោះមានការក្រោធខឹងយ៉ាងខ្លាំងក៏បញ្ជាទៅរាមដែលជាបុត្រឲ្យសម្លាប់នាងរេណុកាចោលលុះឮបញ្ជាព្រះបិតាដូច្នោះហើយរាមមានការតក់ស្លុតនិងរន្ធត់ព្រមទាំងស្ទាក់ស្ទើរក្នុងចិត្តយ៉ាងខ្លាំងដោយពុំហ៊ានធ្វើឃាតមាតារបស់ខ្លួនឡើយប៉ុន្តែនៅទីបញ្ចប់រាមបានត្រិះរិះពិចារណាថាការគោរពតាមអវតាររបស់ឪពុកគឺជាករណីកិច្ចដ៏ធំលើសអ្វីៗទាំងអស់ដែលបុត្រនៃត្រកូលមហាឫសីត្រូវតែអនុវត្តតាមប្រសិនបើខ្លួនមិនធ្វើតាមបញ្ជារបស់ឪពុកទេគឺជាការខុសឆ្គងនៃច្បាប់សាសនាដែរបន្ទាប់ពីធ្វើការត្រិះរិះរួចស្រេចហើយរាមក៏បានធ្វើឃាតម្ដាយរបស់ខ្លួនទៅតាមការបញ្ជារបស់បិតាចំណែកឯមហាឫសីយមតិគ្នាវិញក្រោយពីប្រពន្ធរបស់គាត់ត្រូវរាមធ្វើឃាតជាការដាក់ទណ្ឌកម្មរួចហើយនោះគាត់ក៏ស្រាប់តែចាប់ផ្ដើមមានវិបតិសារីយ៉ាងខ្លាំងដោយពុំគួរក្រត់ខឹងហួសហេតុរហូតបញ្ជាឲ្យកូនសម្លាប់ម្ដាយដែលជាប្រការមួយពុំសមស្របទៅនឹងសិលធម៌នៃសាសនារបស់មហាឫសីឡើយគិតឃើញដូច្នោះហើយមហាឫសីក៏បញ្ជាឲ្យរាមប្រើមន្តអាគមគាថាដើម្បីប្រោះនាងរេណុកាជាមាតាឲ្យរស់ឡើងវិញនៅក្នុងគ្រានោះមានស្ដេចកំណាចមួយអង្គព្រះនាមថាការតិវិរិយៈនៅក្នុងឯកសារខ្លះបាននិយាយថាជាអាសរៈដែលមានដៃ 1,000 តែងតែប្រើអំណាចរបស់ខ្លួនធ្វើបាបសង្កត់សង្កិនបង្កទុក្ខទោសយ៉ាងធ្ងន់ធ្ងរដល់មនុស្សនៅលើផែនដីធ្វើឲ្យមនុស្សទាំងអស់ភិតភ័យនិងតក់ស្លុតយ៉ាងខ្លាំងនៅពេលដែលស្ដេចការតិវិរិយៈបានដឹងថាមហាឫសីបានប្រព្រឹត្តអំពើខុសខើសម្លាប់ភរិយាឯងដូច្នោះស្ដេចអង្គនោះក៏បានធ្វើដំណើរទៅសម្លាប់មហាឫសីក្នុងគ្រាដែលលោកកំពុងតែធ្វើសមាធិភាវនានៅក្នុងព្រៃមួយនៅពេលដែលរាមដឹងថាបិតារបស់ខ្លួនត្រូវស្លាប់ដោយស្នាដៃស្ដេចកំណាចនោះរាមមានការតក់ស្លុតក្នុងចិត្តយ៉ាងខ្លាំងក៏ធ្វើដំណើរទៅរកសាកសពបិតានៅក្នុងព្រៃដោយប្រើមន្តអាគមគាថានិងមហិទ្ធិឫទ្ធិរបស់ខ្លួនទាំងប៉ុន្មានដើម្បីប្រោះឲ្យរស់ឡើងវិញប៉ុន្តែដោយសារអិសីយមតិគ្នីមានកម្មយ៉ាងធ្ងន់ធ្ងរទោះបីជារាមខិតខំបញ្ចេញមហិទ្ធិឫទ្ធិប្រោះយ៉ាងណាក៏ដោយក៏អិសីនោះពុំរស់រៀនមានជីវិតឡើយនៅពេលនោះរាមមានការក្រត់ខឹងទៅនឹងស្ដេចកំណាចការតិវិរិយៈនោះយ៉ាងខ្លាំងក៏សម្រេចចិត្តធ្វើដំណើរចេញទៅប្រយុទ្ធប្រឆាំងតតាំងនឹងស្ដេចកំណាចនោះដើម្បីធ្វើគុតសងសឹកជួសបិតារបស់ខ្លួនព្រមទាំងជួយសង្គ្រោះមនុស្សទាំងឡាយឲ្យរួចផុតពីការសង្កត់សង្កិននិងធ្វើបាបរបស់ស្ដេចកំណាចនោះក៏ប៉ុន្តែដោយសារស្ដេចការតិវិរិយៈអង្គនោះមានមហិទ្ធិឫទ្ធិនិងអំណាចខ្លាំងពូកែគ្មានគូប្រៀបបានធ្វើឲ្យរាមចាញ់ដៃរត់ភៀសខ្លួនទៅទីក្រុងកញ្ជីបុរីដើម្បីរៀបចំពិធីគោរពបូជាថ្វាយ
្រះសិវៈនៅក្នុងបំណងសំពោពីព្រះអង្គឲ្យជួយខ្លួនក្នុងការកម្ចាត់ស្ដេចកំណាចការតិវីរយៈនេះកាលនោះព្រះសិវៈអាទិទេពត្រៃនេត្របានទតឃើញនៅការគោរពបូជាដ៏តឹងរឹងរបស់រាមចំពោះព្រះអង្គទ្រង់ក៏ចុះពីភ្នំកៃលាសមកផែនដីជាមួយនឹងព្រះនាងឧមាដែលជាមហេសីព្រមទាំងព្រះរាជបុត្រទាំងពីររបស់ព្រះអង្គគឺព្រះកេណេសានិងព្រះស្កន្ទៈនៅពេលនោះកំពីវេទបានសុំជូនព្រះរាជដំណើរមហាទេវៈទាំង4អង្គដើម្បីចុះមកកាន់ផែនដីផងដែរដោយចង់សាកល្បងចំពោះទឹកចិត្តអត់ធ្មត់និងការស្មោះត្រង់របស់រាមចំពោះព្រះអង្គមហាទេវៈទាំង4ក៏បានប្រែកាយទៅជាក្រុមគ្រួសារមួយនៃត្រកូលទៀបថោកនៃវណ្ណៈជនទាលហើយក៏ធ្វើដំណើរទៅអាស្រមដែលរៀមកំពុងតែបំពេញតបៈធัวដ៏តឹងរឹងដើម្បីគោរពបូជាដល់សិវលិង្គនៅក្រុងកញ្ជីបុរីចំណែកឯកំពីវេក៏បានប្រែកាយទៅជាឆ្កែមួយក្បាលដើរតាមពីក្រោយក្រុមគ្រួសារនៃវណ្ណៈទៀបថោកខ្លែងខ្លាយនោះចូលទៅទីអាស្រមរបស់រៀមផងដែរនៅពេលដែលឃើញក្រុមគ្រួសាររបស់វណ្ណៈជន្ទាលដែលជាវណ្ណៈទៀបថោកដើរចូលមកកាន់អាស្រមរបស់ខ្លួនដូច្នោះរៀមក៏ប្រញាប់លើកដៃជាសញ្ញាឃាត់ពួកគេកុំឲ្យដល់ចូលមកជិតខ្លួនប៉ុន្តែក្រុមគ្រួសារនៃវណ្ណៈជន្ទាលខ្លែងខ្លាយបានធ្វើមិនដឹងមិនឮចំពោះការហាមប្រាមនេះហើយនៅតែជជែកដល់ចូលកាន់តែជិតទៅនឹងអាស្រមដែលជាកន្លែងរៀមកំពុងតែរៀបចំពិធីគោរពបូជាចំពោះព្រះសិវៈឃើញហេតុការដូច្នោះរៀមងើបឈរឡើងហើយក៏ស្រែកជេរតេះដៀលចំពោះគ្រួសារជន្ទាលនោះព្រមជាមួយនឹងពាក្យប្រមាថមើលងាយជាច្រើនដោយបញ្ជាឲ្យពួកគេសុំខមាទោសចំពោះខ្លួនព្រមទាំងថយចេញអំពីកន្លែងដែលជាទីសក្ការៈនេះទៅពីព្រោះវណ្ណៈជន្ទាលជាវណ្ណៈទៀបថោកមិនសមណានឹងចូលមកកាន់ទីកន្លែងដ៏ពិសិដ្ឋដែលខ្លួនកំពុងតែប្រារព្ធពិធីគោរពបូជាដល់ព្រះសិវៈឡើយលុះបានលើពាក្យប្រមាថមើលងាយចំពោះខ្លួនដូច្នោះព្រះកេណេសានិងព្រះស្កន្ទៈក៏បានបញ្ជាឲ្យឆ្កែដេញខាំរៀមនៅពេលដែលឃើញឆ្កែស្ទុះរត់មកត្របាក់ខាំខ្លួនដូច្នោះរៀមក៏លើកព្រះខ័នបំរុងនឹងប្រហារសត្វឆ្កែខ្លែងខ្លាយនោះក៏ប៉ុន្តែក្នុងមួយប្រពេចភ្នែកកំពីវេតក៏បានប្រែកាយទៅជាខ្យល់ដ៏ខ្លាំងមហិមាផាត់បំពើងសំលៀកបំពាក់រៀមរហែកជាចម្រៀកចម្រៀកបន្ទាប់មកក៏ប្រែកាយទៅជាសត្វឆ្កែវិញហើយក៏ស្ទុះទៅដេញខាំរៀមរហូតមានរបួសហូរឈាមសស្រាក់ដួលត្រឡប់ត្រលិននៅលើដីឃើញដូច្នេះព្រះនាងឧមាក៏មានសេចក្តីអាណិតអាសូរចំពោះរៀមយ៉ាងខ្លាំងព្រះនាងបានហៅកំពីវេដែលជាឆ្កែខ្លែងខ្លាយកំពុងដេញខាំប្រហាររៀមនោះឲ្យត្រឡប់មកជិតព្រះនាងវិញនៅពេលនោះរៀមកាន់តែផ្ទុះកំហឹងក្រេវក្រោធខឹងនឹងព្រោះសាជន្ទាលខ្លែងខ្លាយនោះយ៉ាងខ្លាំងឡើងខ្លាំងឡើងហើយក៏ស្ទុះក្រោកឈរឡើងប្រងព្រៀបនឹងធ្វើការប្រយុទ្ធតទល់ជាមួយពួកគេឃើញដូច្នេះកំពូលអាទិទេពត្រៃនេត្រដែលមានព្រះកេសលំអទៅដោយចំណិតព្រះខែបានលើកព្រះហស្សឡើងឃាត់ទៅរៀមព្រមទាំងមានព្រះរាជបន្ទូលប្រមានហើយប្រាប់ថាព្រះអង្គក៏ជាក្រុមគ្រួសាររបស់រៀមដែររៀមគួរតែស្វាគមន៍ចំពោះទ្រង់នៅពេលនោះរៀមកាន់តែខឹងខ្លាំងឡើងខ្លាំងឡើងព្រមទាំងពោលតបទៅវិញថាខ្លួនគ្មានបងប្អូនដែលស្ថិតនៅក្នុងត្រកូលថោកទាបនៃវណ្ណៈជន្ទាលទេលុះឮរៀមពោលដូច្នោះព្រះនាងឧមាក៏ញញឹមហើយពោលទៅកាន់រៀមថាព្រះនាងនិងម្ដាយរបស់រៀមគឺជាបងប្អូននឹងគ្នាហើយស្រឡាញ់រាប់អានគ្នាណាស់ហេតុដូច្នេះរៀមដែលជាកូនរបស់នាងរេណុកាក៏ដូចជាកូនរបស់ព្រះនាងដែរលុះបានលឺសម្ដីរបស់ព្រះនាងឧមាយ៉ាងដូច្នោះ
រាមក៏លើកព្រះខ័នឡើងព្រមទាំងស្រែកទេះដៀលក្រុមគ្រួសារជន្ទាលក្លែងក្លាយម្ដងទៀតហើយក៏ស្ទុះចូលទៅទាំងកំរោលយាព្រះខ័នបំរុងនឹងកាត់អណ្ដាតពួកគេចោលក៏ប៉ុន្តែពេលដែលរាមស្ទុះចូលទៅមហាទេវៈទាំង4បានសម្ដែងមហិទ្ធិឫទ្ធិធ្វើឲ្យរាមពុំអាចរត់ដេញតាមទាន់ឡើយបន្ទាប់មកទើបព្រះសិវៈមានបន្ទូលទៅកាន់រាមថាគេពុំដែលយកកាំបិតទៅដេញកាប់អណ្ដាតមនុស្សដែលគ្មានកំហុសអ្វីនោះទេព្រះអង្គក៏បានរំលឹករាមថារាមបានសម្លាប់ម្ដាយរបស់ខ្លួនឯងទោះបីជាម្ដាយរបស់ខ្លួនរស់ឡើងវិញក៏ដោយក៏អំពើអាក្រក់របស់រាមពុំអាចនឹងសាបសូន្យបានឡើយព្រមជាមួយនោះដែរព្រះសិវៈមានបន្ទូលបន្ថែមចុងក្រោយទៅកាន់រាមថាព្រះអង្គពុំចង់ប្រយុទ្ធជាមួយនឹងរាមទេចូររាមប្រយុទ្ធនឹងឆ្កែរបស់ព្រះអង្គចុះនៅពេលដែលមានបន្ទូលចប់ហើយព្រះសិវៈក៏បានបញ្ជិះឆ្កែដែលជាកម្ពីវេទក្លែងក្លាយនោះស្ទុះចូលទៅខំរាមជាថ្មីម្ដងទៀតរាមបានប្រយុទ្ធនឹងឆ្កែនោះរហូតដល់អស់កម្លាំងពីក្នុងខ្លួនប៉ុន្តែពុំអាចយកឈ្នះឆ្កែនោះបានឡើយនៅពេលនោះរាមក៏ព្យាយាមដកខ្លួនថយពីឆ្កែហើយប្រើប្រាស់មហិទ្ធិឫទ្ធិរបស់ខ្លួនដើម្បីប្រយុទ្ធតទល់ជាថ្មីម្ដងទៀតនៅពេលដែលឃើញរាមប្រើសិលវេទមន្តប្រយុទ្ធនឹងឆ្កែយ៉ាងដូច្នោះព្រះកនិសាក៏បានចូលទៅឈោះពាំងមុខព្រះសិវៈនិងព្រះនាងឧមាព្រមទាំងព្រះស្កន្ទៈហើយបានចាប់ដំបងសិលនោះកាច់បំបាក់ជាពីរកំណាត់ឆ្លៀតឱកាសនោះឆ្កែក៏ស្ទុះទៅខំរាមម្ដងទៀតពេលនោះរាមក៏កត់សម្គាល់ឃើញថាឆ្កែនេះមិនមែនជាឆ្កែធម្មតាទេក៏ស្ទុះរត់គេចចេញពីទីលានប្រយុទ្ធយ៉ាងលឿនឃើញដូច្នោះព្រះសិវៈក៏រត់ដេញតាមរាមដោយយកព្រះហស្ថរបស់ព្រះអង្គដាក់លើស្មារាមហើយមានបន្ទូលថាបើរាមសុចិត្តធ្វើជាទាសារបស់ព្រះអង្គទ្រង់នឹងជួយរាមគ្រប់បែបយ៉ាងលុះឮពីពោលប្រមាថថាឲ្យខ្លួនចុះញោមហើយធ្វើជាទាសារបស់គ្រួសារជន្ទាលដែលជាវណ្ណៈថោកទាបនោះរាមក៏បានត្រោតខឹងយ៉ាងខ្លាំងហើយក៏យាដៃគៀសព្រះហស្ថរបស់ព្រះសិវៈចេញពីស្មារបស់ខ្លួននៅពេលនោះព្រះសិវៈក៏លើកព្រះហស្ថរបស់ព្រះអង្គឡើងទះកំភ្លៀងរាមយ៉ាងខ្លាំងបន្ទាប់មកការប្រយុទ្ធដ៏ធំមួយក៏បានផ្ទុះឡើងរវាងរាមនិងព្រះសិវៈបន្តិចក្រោយមកព្រះសិវៈក៏ចាប់ផ្ដួលរាមហើយចងដៃចងជើងសន្ធឹងទៅនឹងដីដោយពុំអាចយកជ័យជំនះលើគូប្រយុទ្ធដ៏ចម្លែកនេះបានរាមក៏ស្រែកដង្ហោយរកព្រះសិវៈឲ្យមកជួយខ្លួនឃើញដូច្នេះមហាទេវៈទាំង4អង្គនិងកម្ពីវេទក៏បានប្រែកាយត្រឡប់មករូបដើមវិញឈរនៅចំពោះមុខរាមប្រកបដោយទឹកព្រះទ័យនិងកាយវិការសន្តោសប្រណីបន្ទាប់ពីរួចពីចំណងសិលរាមក៏មានចិត្តរំភើបឥតឧបមាហើយក្រាបថ្វាយបង្គំក្បែរព្រះបាទទីរបស់ព្រះសិវៈដោយទូលព្រះអង្គអំពីបំណងរបស់ខ្លួនដែលចង់បានពរដល់ស័ក្តិសិទ្ធិអំពីមហាទេវៈត្រៃណេតដើម្បីឲ្យមានមហិទ្ធិឫទ្ធិក្នុងការបង្ក្រាបស្ដេចការតិវីរយៈសងសឹកជួនឪពុកនិងជួយមនុស្សឲ្យផុតពីការសង្កត់សង្កិនរបស់ស្ដេចកំណាចនេះអូលបណ្ដើរាមក៏បានសម្លឹងទៅពូថៅទេពដែលអាទិទេពត្រៃណេតទ្រង់កាន់នៅក្នុងព្រះហស្ថរបស់ព្រះអង្គបណ្ដើរយល់ដល់បំណងរបស់រាមព្រះសិវៈក៏បាននិមិត្តពូថៅទេពមួយប្រទានទៅឲ្យរាមហើយមានព្រះបន្ទូលថារាមបានទទួលនៅទណ្ឌកម្មអំពីព្រះអង្គនៅក្នុងគ្រាដែលប្រយុទ្ធជាមួយនឹងព្រះអង្គរួចហើយដោយសារការគោរពនិងភក្តីភាពរបស់រាមចំពោះព្រះអង្គរាមអាចទទួលពូថៅទេពនេះយកទៅសម្លាប់ស្ដេចការតិវីរយៈតាមបំណងពេលដែលរាមទទួលពូថៅទៀតទៅរាមត្រូវទទួលឈ្មោះថ្មីមួយទៀតហៅថាបរសុរាមក្រោយពីទទួលបានពូថៅទៀតនោះរួចហើយបរសុរាម
ក៏បានថ្វាយបង្គំលាអាទិទេពគ្រប់ព្រះអង្គហើយធ្វើដំណើរចេញទៅតាមរោគស្ដេចកំណាចការតិវីរយៈដើម្បីប្រយុទ្ធសងសឹកជូនឲ្យពុករបស់ខ្លួនពេលដែលបានជួបនឹងស្ដេចកំណាចនោះបរសុរាមក៏បានប្រើពុទ្ធោទេពដែលព្រះសិវៈទ្រង់ប្រទានឲ្យនោះធ្វើឃាតសម្ដេចកំណាចសងសឹកជូនឲ្យពុករបស់ខ្លួនព្រមទាំងជួយសង្គ្រោះដល់មនុស្សសត្វទាំងឡាយនៅលើផែនដីឲ្យផុតពីការសង្កត់សង្កិនរបស់ស្ដេចកំណាចចាប់តាំងពីពេលនោះតរៀងមក